ជំទាវទី1កម្ពុជាមានប្រសាសន៍ថាបើប្រតិភូចេញទៅក្រៅប្រទេសគួរនាំកសិផលខ្មែរធ្វើជាកាដូដើម្បីផ្សព្វផ្សាយធ្វើទីផ្សារលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតក្នុងពិធីពិព័រណ៍កសិកម្មភូមិផលិតផលខ្មែរនៅព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2024នេះបានអំពាវនាវនិងរំលឹកដល់ថ្នាក់ដឹកនាំគណៈប្រតិភូធំធំដែលបានធ្វើដំណើរចេញទៅក្រៅប្រទេសត្រូវកិត្តគូនាំយកផលិតផលកសិកម្មខ្មែរទៅជាមួយដើម្បីធ្វើជាអំណោយផ្ញើដល់បណ្ដាប្រទេសដទៃដែលជាការជួយផ្សព្វផ្សាយពីផលិតផលខ្មែរបានមួយកម្រិតទៀតលោកជំទាវថ្លែងយ៉ាងដូច្នេះថានាងខ្ញុំបានពិភាក្សាជាមួយលោកជំទាវចំនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មយើងគួរតែរៀបចំឲ្យមានក្របស្វាយចន្ទីមានអ្វីផ្សេងទៀតដែលជាផលិតផលក្នុងស្រុកដើម្បីជូនជាកាដូជូនទៅគាត់ប្រតិភូក្រៅប្រទេសហើយក៏យើងដឹងថាពេលដែលគាត់បានភ្លក់គាត់ដឹងថានេះគឺជាផលិតផលកសិផលរបស់ខ្មែរពេលខ្លះត្រឡប់មកវិញឬមួយក៏គាត់បានស្គាល់ក្រុមហ៊ុនណាតែគាត់នៅក្នុងស្រុករបស់គាត់គឺគាត់ទទួលថាខ្មែរយើងមានផលិតផលដែលល្អអញ្ចឹងគឺគាត់អាចនឹងតាក់ទងមកលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីបានលើកឧទាហរណ៍បន្ថែមថាពេលណាដែលលោកជំទាវអញ្ជើញទៅក្រៅប្រទេសគឺតែងតែមានកាដូជូនទៅដល់ថ្នាក់ដឹកនាំធំធំប្រទេសដទៃទៀតឬតាមបណ្ដាក្រុមហ៊ុនប៉ុន្តែកន្លងទៅគណៈប្រតិភូក៏ដូចជាលោកជំទាវផ្ទាល់គឺតែងតែប្រើប្រាស់សូត្រឬមួយក៏ជាប្រភេទវត្ថុបុរាណចំណុចនេះលោកជំទាវសង្កត់ធ្ងន់ថាកន្លងមកគឺយើងបានប្រម៉ូតតែគ្រឿងសូត្ររបស់យើងមានសូត្រមានចម្លាក់ធ្វើផ្ទាល់ប្រាក់អីអស់ហ្នឹងគឺយើងបានជូនកាដូដូចហ្នឹងបានន័យថាជាការប្រម៉ូតផលិតផលរបស់យើងប៉ុន្តែយើងភ្លេចប្រម៉ូតនៅលើកសិផលកសិកម្មរបស់យើងដែលយើងតែងថាយើងចង់រក្សាទីផ្សារជូនដល់ប្រជាពលរដ្ឋរបស់យើងក្នុងន័យនេះលោកជំទាវចង់ឲ្យគណៈប្រតិភូទាំងអស់គួរងាកមកប្រើប្រាស់ផលិតផលកសិកម្មមានដូចជាគ្រាប់ស្វាយចន្ទីដំណាប់ស្វាយខ្មែរជាដើមលក្ខនឹងលក្ខមកជំនួសវិញលោកជំទាវបន្ថែមថាអញ្ចឹងនេះហើយគឺជាឱកាសមួយដែលធ្វើឲ្យពួកគាត់សាក់ល្បងដូចជាគ្រាប់ស្វាយចន្ទីស្វាយកៅរមៀតដែលយើងធ្វើកញ្ចប់កញ្ចប់នោះអាស្ងួតស្ងួតនោះយើងជូនកាដូទៅគាត់និងគាត់បានភ្លក់ភ្លាមតែម្ដងបានសាក់ល្បងភ្លាមគួរជម្រាបថាពិព័រណ៍កសិកម្មភូមិកសិផលខ្មែរនិងវេទិកាពិភាក្សារសជាតិកសិផលរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024រៀបចំឡើងដើម្បីបំផុសស្មារតីជាតិនិយមជួយដល់កសិករខ្មែរនិងជំរុញការគាំទ្រកសិផលខ្មែរឲ្យបានកាន់តែខ្លាំងក្លាឡើងថែមទៀតក្នុងចំណោមគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ជាពិសេសអ្នកទទួលទាននិងអ្នកប្រើប្រាស់ពិព័រណ៍និងវេទិកាពិភាក្សានេះគឺផ្ដល់ឱកាសភ្ជាប់ទំនាក់ទំនងរវាងអ្នកផលិតនិងអ្នកទទួលទិញព្រមទាំងបំផុសការពិភាក្សាអំពីការប្រើប្រាស់កសិផលក្នុងស្រុកសម្រាប់គុតគង់នៅក្នុងពិធីបុណ្យផ្សេងៗFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ